ធំដោយ Icelandic Glassol ជាជម្រើសល្អបំផុតសម្រាប់ជីវិតជួយរៀបចំថ្ងៃនេះអូនអូននឹងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសាកលវិទ្យាល័យបញ្ញាជាតិសមត្ថភាពបញ្ញាគុណធម៌ចាំភ្លឺខាងក្បាលភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិคลาสโซ่คลาสโซ่ជំនុំស្នេហ៍សម្រាប់បុរសស្វាគមន៍លោកអ្នកមកកានវគ្គជីវភាពបុរសដើម្បីអាចចូលរួមជាមួយនឹងកម្មវិធីនឹងការទស្សនាកម្មវិធីរបស់យើងតាមរយៈប្រព័ន្ធទូទូឡាយបានសូមទស្សនាជាមួយលក្ខខណ្ឌងាយដើម្បីចូលរួមជាមួយកម្មវិធីតាមរយៈប្រព័ន្ធទូទូឡាយទស្សនកិច្ចអាចបង្កើតគណនីទូទូឡាយដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទូឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទូឡាយដោយចុចលើរូបស្រោមសមុទ្រនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែងសាច់ In ជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនកិច្ចអាចទស្សនាទូទូឡាយ TV ដែលគ្រាន់តែវាលេខកូដ93ដើមលោកអ្នកអាចចូលរួមផ្តល់ជាវិទ្យុបល់ឬខលចូលរួមជជែកជាមួយពិធីករនិងអ្នកមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទូឡាយរបស់ Night TV ដែលមានលេខកូដ93ដើមបាទមុននឹងឈានចូលដល់កង្វល់របស់ប្រជាពលរដ្ឋនៅតាមភូមិដែលយើងខ្ញុំបានទៅធ្វើសេចក្តីរាយការណ៍នោះសូមអញ្ជើញលោកស្រីទៅទស្សនាកិច្ចសេចក្តីរាយការណ៍ខ្លីមួយពីក្រុមការងាររបស់យើងនៅខាងក្រៅគឺលោកទុនសិផលនៅវិញបាទសូមអញ្ជើញលោកទុនសិផលបាទបាទសូមគោរពនឹងជំរាបសួរទស្សនិកជនបាទនៅពេលបន្តិចទៀតនេះក្រសួងយុត្តិធម៌នឹងរៀបចំកិច្ចប្រជុំដើម្បីត្រួតពិនិត្យស្នើសុំបន្ធូរបន្ថយក៏ដូចជាលើកលែងទោសទៅដល់ទាន់ដិតដើម្បីប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះហើយពិធីកិច្ចប្រជុំនេះនឹងដឹកនាំទៅដោយឯកឧត្តមអង្គវងវឌ្ឍនាដែលជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៅក្នុងក្រសួងយុត្តិធម៌នេះផ្ទាល់តែម្ដងបាទមកតាមបញ្ជីដែលខ្ញុំទទួលបានពីក្រសួងយុត្តិធម៌ឃើញថាការស្នើសុំទណ្ឌិតនិងលើកលែងទោសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះមានទណ្ឌិតប្រមាណជា321នាក់បាទក្នុងនោះមានស្ត្រីប្រមាណជា28នាក់ដែលនេះជារបាយការណ៍ទទួលបានពីគណៈកម្មាធិការជាតិបាទសន្ទុះគណៈកម្មការថ្នាក់រាជធានីខេត្តពន្ធនាគារចំនួន20និងគណៈកម្មការក្រសួងមហាផ្ទៃនៅមណ្ឌលកែប្រែចំនួន4បាទបើតាមរបាយការណ៍ក្រសួងមហាផ្ទៃបានឲ្យដឹងថានៅកាលពីឆ្នាំ2017កន្លងទៅនោះគឺព្រះមហាក្សត្របានបន្ធូរបន្ថយទោសនិងលើកលែងទោសទៅដល់ទណ្ឌិតសរុបប្រមាណជា157នាក់ក្នុងនោះមានស្រីចំនួន20នាក់បាទដោយនៅក្នុងពិធីព្រះរាជពិធីបុណ្យចូលឆ្នាំខ្មែរចំនួន72នាក់នៅក្នុងការលើកលែងទោសនោះបាទហើយក្នុងនោះក៏មានស្ត្រីមក11នាក់ផងដែរក្នុងពិធីមាកបូជាគឺមាន35នាក់ចំណែកឯនៅក្នុងពិធីអមទូកវិញបងអមទូកវិញគឺមាន50នាក់កាលពីឆ្នាំ2017បាទសូមបញ្ជាក់ថាការលើកលែងទោសឬក៏បន្ធូរបន្ថយទោសនេះគឺមានលក្ខខណ្ឌបាទគឺមានលក្ខខណ្ឌត្រង់ថាទណ្ឌិតទាំងអស់នោះគឺត្រូវគោរពលក្ខខណ្ឌមួយចំនួនដែលកំណត់ទៅដោយច្បាប់ទើបអាចលើកលែងទោសបានហើយមើលតាមការពិនិត្យជាក់ស្ដែងរបស់ក្រសួងយុតិធម៌ហើយការស្នើសុំលើកលែងទោសនោះគឺធ្វើបានទៅតាមនៅពេលដែលមានពិធីបុណ្យជាតិម្ដងដូចជាពិធីបុណ្យចូលឆ្នាំខ្មែរ
ពិធីបុណ្យវិសាខបូជាពិធីបុណ្យអុំទូកក៏ដូចជាពិធីភ្ជុំបិណ្ឌអីជាដើមបាទដោយសារតែកម្មវិធីនៅនឹងចាប់ផ្ដើមនេះខ្ញុំនឹងធ្វើការប្រមូលព័ត៌មានដើម្បីផ្សាយនៅក្នុងទូរទស្សន៍ណៃ TV លំអិតបន្ថែមបាទឥឡូវនេះខ្ញុំសូមបញ្ចប់សេចក្តីរាយការណ៍តែប៉ុណ្ណេះខ្ញុំបាទទួនសុផលរួមទាំងលោកស៊ីវចម្រើនធ្វើសេចក្តីរាយការណ៍ពីក្រសួងយុត្តិធម៌បាទសូមអរគុណសូមគោរពលាអរគុណច្រើនលោកទួនសុផលជាបន្តទៅទីនេះសូមអញ្ជើញលោកស្រីកញ្ញាទៅសួរស្នាស្ពីរិការរបស់ខ្ញុំបាទនៅឯបឹងតំបោកឧបជីវរនេសាទនៅបឹងតំបោកនោះគឺថាអស់ជំនឿទៅលើអាញាធម៌មូលដ្ឋានទៅហើយទាំងអាញាធម៌ជលផលកាន់ក៏ដូចជាអស់លោកអស់វ៉ាខាន់ប្រេកភ្នៅនឹងតែម្ដងពីព្រោះថាកន្លងមកនេះទាំងពីរនេះគឺរុញច្រានដាក់គ្នាទៅវិញទៅមកហើយគ្មានបង្ហាញនៅដំណោះស្រាយឥទ្ធិពលណាមួយដើម្បីចាត់ការទៅលើប្រជានេសាទខុសច្បាប់នោះទេអញ្ចឹងហើយពួកគាត់ក៏នៅតែសូមសំណពរអំពីនិយោទៅដល់អាញាធម៌មូលដ្ឋានមេតាជួយរកដំណោះស្រាយជួយដល់ពួកគាត់ផងនៅពេលនេះសូមអញ្ជើញលោករស្មីទៅទស្សនាសេចក្តីការរបស់ខ្ញុំនៅឯបឹងតមោកទាំងអស់គ្នាវត្តមានរបស់ប្រជានេសាទខុសច្បាប់បាននៅតែបន្តប្រព្រឹត្តកើតឡើងជាច្រើនរាល់ថ្ងៃនៅរយៈពេលយប់រហូតដល់ឈានចូលដល់ពេលថ្ងៃធ្វើឲ្យប្រជានេសាទស្របច្បាប់មួយចំនួនធំគឺរងការគំរាមកំហែងទាំងផ្នែកទិន្នផលនេសាទក៏ដូចជាសុវត្ថិភាពខាងផ្លូវកាយរបស់ពួកគាត់ផងដែរជាច្រើនលើច្រើនសារតាមរយៈកម្មវិធីជីវពលរដ្ឋនេះរបស់ទូរទស្សន៍ Night TV យើងបានធ្វើព័ត៌មាននេះជាច្រើនលើច្រើនសារមកហើយហើយក៏បានទូរស័ព្ទទៅកាន់អាជ្ញាធរក៏ដូចជាអភិបាលខណ្ឌព្រែកភ្នៅផ្ទាល់ឬក៏អភិបាលរងខណ្ឌលោកទូចសលេងនឹងឬក៏ខាងជលផលខណ្ឌជាច្រើនលើប៉ុន្តែដូចជាអត់មានការឆ្លើយតបទៅនឹងក្រុមការងាររបស់យើងនោះទេហើយសមត្ថភាពរបស់ពួកគាត់គឺជាអ្នកមានជាអាជ្ញាធរការពារសុវត្ថិភាពក៏ដូចជាការរកស៊ីរបស់ប្រជាពលរដ្ឋនេសាទនៅក្នុងតំបន់មូលដ្ឋានរបស់ពួកគាត់តែចំណាត់ការណាមួយនោះយើងដូចជាមិនទាន់ឃើញនៅឡើយទេរហូតដល់ពេលនេះប្រជានេសាទនៅតែបន្តព្រួយបារម្ភចំពោះការរកស៊ីរបស់ពួកគាត់កាន់តែថយចុះថយចុះអាចចំនួនទឹកលុយដែលគាត់ប្រើប្រាស់សម្រាប់ទិញឧបករណ៍នេសាទនោះក៏កាន់តែខាយទៅខាយទៅហើយចំពាក់លុយគេនឹងក៏កាន់តែច្រើនឡើងច្រើនឡើងដែរដោយសារអីដោយសារតែម៉ោងឬក៏ឧបករណ៍នេសាទរបស់ពួកគាត់ត្រូវបានគេកាត់ផ្តាច់រៀងរាល់យប់ដែលប្រសិនជាមានការនេសាទខុសច្បាប់អស់កាត់គឺថាម៉ោងឬក៏សន្ទុយនឹងគឺត្រូវបានកាត់ផ្តាច់ទាំងអស់ឥឡូវនេះសូមអញ្ជើញលោកស្រីកញ្ញាទៅទស្សនាកិច្ចសម្ភារៈរបស់ខ្ញុំជាមួយនឹងពលរដ្ឋនៅក្នុងតំបន់នេះបាទជាសួរបងបាទជំរាបសួរបងកន្លងមកយើងផ្សាយពីលើកហើយហើយឮទទួលដំណឹងថាបងបានចូលរួមប្រជុំជាមួយខាងជលផលខណ្ឌក៏ដូចជាអភិបាលខណ្ឌព្រែកភ្នៅដែរការលទ្ធផលហ្នឹងមិនដែរបងតាំងពីខ្ញុំប្រជុំនៅថ្ងៃទី20ខែ3 2018មកមកទល់ថ្ងៃនេះវារយៈពេលជាង10ថ្ងៃហើយអញ្ចឹងមិនទាន់មានឃើញចំណាត់ការសហការណាមួយពីអាជ្ញាធរនិងជលផលឲ្យថាឲ្យស៊ីសង្វាក់គ្នាគឺអត់ទាន់មានបាទនៅរុញដាក់គ្នាទៅវិញទៅមកឡើយមានន័យថាម៉េចដែលថាឲ្យស៊ីសង្វាក់គ្នាហ្នឹងបងដោយសារខាងជលផលគាត់ថាគាត់ស្នើទៅលោកអភិបាលខណ្ឌហើយតែលោកអភិបាលខណ្ឌគាត់អត់ឲ្យកម្លាំងគាត់ថាឲ្យធ្វើជារបងបិទដើម្បីការពារអានេះទស្សនៈផងខ្ញុំចង់និយាយថាយើងដឹងថាអាហ្នឹងចោលហើយហេតុអីបានធ្វើរបងបិទចោលទៀតបាទហេតុអីក៏មិននាំគ្នាបង្ក្រាបតាមបងនៃបបងមានថាជលផលខណ្ឌអីហ្នឹងក៏បានស្គាល់មុខចោលមុខហ្នឹងអស់ហើយបាទចំពោះជលផលខណ្ឌជលផលសង្កាត់គាត់ស្គាល់មេខ្លោងដែលធំធំហ្នឹងគឺមាន4 5នាក់ហ្នឹងបាទតែអ្នកប្រព្រឹត្តគឺពួកអ្នកទាំងនោះគឺជួលក្មេងសៀវសៀវមកអោសទាំងអស់មកអោសនៅក្នុងកន្លែងអភិរក្សយើងនេះបាទដែលវានៅក្នុងចន្លោះចន្លោះហ្នឹងវាមានកន្លែងគុំអសីចន្លោះចន្លោះហ្នឹងគឺពួកអួនហ្នឹងគឺចូលមកវាយរាល់យប់បាទតែយើងអត់មានឃើញចំណាត់ការពីអាជ្ញាធរអីគាត់មកបង្ក្រាបសោះ
បាទឥឡូវបើសិនជាកន្លងមកខ្ញុំឃើញថាកិច្ចសម្ភារយើងដដែលដដែលអភិបាលខណ្ឌព្រែកភ្នៅដូចជាអត់ឃើញសកម្មភាពជួលផលខណ្ឌក៏អត់មានសកម្មភាពសោះពីខាងប្រជាសាគមនេះវិញធ្លាប់មានកំណត់ផ្ដួចផ្ដើមឬក៏មានគម្រោងធ្វើអីឥឡូវសម្រាប់ខ្លួនឯងផ្ទាល់ការពីតំបន់មួយហ្នឹងចំពោះប្រជាជនគាត់ថាបើសិនជាករណីនៅតែអាជ្ញាធរមិនចូលរួមបង្ក្រាបមិនអីហ្នឹងកាលណាប្រជាជនចុះវាតែងតែមានការអំពើហិង្សាកើតឡើងហើយខ្ញុំមិនចង់ឲ្យប្រជាជនគាត់រងគ្រោះប្រជានេសាទហ្នឹងគាត់មិនចង់ឲ្យគាត់រងគ្រោះកាលណាបើសិនគាត់ទៅខាងនោះមកទាញកបិតកាប់ចាក់ហើយខាងគាត់នេះគាត់កាប់ចាក់ទៅវិញទៅមកអាហ្នឹងវារបួសសងខាងខ្ញុំអត់ចង់អញ្ចឹងខ្ញុំចង់ឲ្យអាជ្ញាធរគាត់ចុះបង្ក្រាបប្រើផ្លូវច្បាប់ណាដើម្បីបង្ក្រាបបទល្មើសពួកទាំងអស់នេះវាមិនមែនច្រើនទេ20ទូកអីហ្នឹងបើអាជ្ញាធរគាត់ធ្វើខ្ញុំដូចខ្ញុំគិតថាជាការងាយស្រួលបំផុតតែគាត់មិនធ្វើមិនដឹងជាមូលហេតុអីខ្ញុំអត់យល់បាទបញ្ហានេះបាទអញ្ចឹងជាគម្រោងការជាបន្តនេះព្រោះថាអត់មានការគ្រប់គ្រងនិងការជួយពីខាងអាជ្ញាធរទេតើខាងប្រជាសាគមបងនឹងធ្វើអីឥឡូវនេះបើសិនជាអត់អាជ្ញាធរចូលរួមចូលអីទេហ្នឹងវាពិបាកដូចខ្ញុំនិយាយតដែលហើយអញ្ចឹងវាពិបាកក្រែងណាថ្ងៃណាមួយប៉ះជាគាត់ផ្ទុះកំហឹងដែរណាផ្ទុះកំហឹងដែរអញ្ចឹងមានការកាប់សម្លាប់គ្នាទៅវិញទៅមកអញ្ចឹងមានតែអាជ្ញាធរទេអ្នកទទួលខុសត្រូវបើគាត់អត់មកចុះបង្ក្រាបឲ្យអញ្ចឹងសូមឲ្យអាជ្ញាធរហ្នឹងឲ្យគាត់រុះរាន់បាទសូមឲ្យគាត់ជួយប្រជានេសាទកុំឲ្យកូនចៅទាំងសងខាងហ្នឹងទាំងអ្នកខុសទាំងអ្នកត្រូវកាលណាបើមិនគាត់មិនបង្ក្រាបឲ្យទាន់ពេលវេលាទេអញ្ចឹងកូនចៅទាំងពីរនាក់ហ្នឹងច្បាស់ជាកាប់ចាក់គ្នាហើយបាទបងតើតោងជាមួយនឹងការធ្វើកិច្ចសម្ភាររបស់យើងជាមួយនឹងប្រជានេសាទនៅទីនេះប្រហែលលើកហើយបងឃើញមិនដែរស្ថានភាពនៅទីនេះធូរស្បើយទេបងឬក៏ខ្លាំងជាងមុនទៀតអូសភាពការវារឿងអួននៅតែចូលពេញវាលពេញកាចអូនអត់មានអត់ដែលស្ងប់អត់មានដែលអីលីមករាល់យប់ឲ្យចូលមកកាត់ម៉ងមកតើខាងអាជ្ញាធរគាត់មានប្រជុំពលរដ្ឋឡើងវិញអត់អត់មានផងអូនអត់ទេបាទយប់មិញនេះតើតាមានសកម្មភាពអីថ្មីទៀតទេបងយប់មិញគឺវាចូលមកពេញដល់មុខនោះហើយវាកាត់ខ្ទេចទីអស់លីងម៉ងប្រជាពលរដ្ឋបាទម៉ងបងវិញមានត្រូវគេកាត់ទៀតម៉ងបងខ្ញុំកាត់ទៀតហើយកាត់ទំដងថ្មីចាស់ហ្មងទំទិញថ្មីឬក៏មិនដែរទំទិញថ្មីចាស់អស់ប្រមាណដែរអស់ម៉ង6កណាត់6កណាត់បើគិតជាលុយប្រមាណអីគិតជាលុយច្រើនណាស់ហ្នឹងណាបើទិញអស់បាមើខ្ញុំទិញអស់160ដែរ160ដុល្លារបាទអញ្ចឹងតើតោងជាមួយរឿងហ្នឹងខាងអាជ្ញាធរអត់មានចំណាត់ការអីជួយដល់ពួកបងនៅទីនេះទេអត់មានទេអត់មានទេអូនអត់មានទេបាទធ្លាប់ឮថាមានគេស្ដីបន្ទោសដល់ខាងប្រជានេសាទហ្នឹងអាជ្ញាធរដូចជាឮថាមានស្ដីបន្ទោសខាងប្រជានេសាទមានមែនដែរឬអត់មានមានគាត់ថាមិនខ្លះទេបាទទេគេគាត់ហៅទៅប្រជុំនៅខណ្ឌអានៅអរែងជលផលគាត់ថាឲ្យពួកនេសាទហ្នឹងសហការគ្នាទៅហើយដល់ពេលអញ្ចឹងយើងថាអារឿងនេះមានអីមានជលផលបើអត់ជលផលមិញធ្វើកើតដល់ពេលជលផលគាត់ធ្វើគាត់ថាគាត់ធ្វើដែរតែគាត់ថាចាំអាជ្ញាធរបាទហើយដល់ពេលអាជ្ញាធរហៅយើងទៅប្រជុំស្ដីបន្ទោសឲ្យយើងថាជលផលតែប៉ុណ្ណឹងអញ្ចឹងបើសិនជាបើសិនជាប្រជានេសាទនៅទីរួមដៃគ្នាអាចទប់ទល់ជាមួយនឹងខាងអ្នកដែលនេសាទខុសច្បាប់នឹងបានទេបានក៏ប៉ុន្តែវាមានបញ្ហាតបគ្នាហើយវាយតបហើយបាទមិនត្រឹមវាយតបទៅដល់កាប់សម្លាប់គ្នាទៀតបាទព្រោះឲ្យមូលហេតុបានអញ្ចឹងម៉ងទិញមកថ្មីថ្មីចាស់វាវាសាកាត់សាកាត់អញ្ចឹងឲ្យយើងអ្នកនេះមកចោលបាទចាឥឡូវបងចុងក្រោយសំណពោចុងក្រោយមានអីជាសំណពោ
សនោមពោចុងក្រោយមានអីគាត់ថាសនោមពោដល់អារេងអ្នកដែលមានសមត្ថកិច្ចទីខាងបក្រាបអួនដូចបើនិយាយរួមជុលផលហ្នឹងហ្មងបាទនឹងហើយបើជុលផលបើអត់ធ្វើអញ្ចឹងខ្ញុំក៏មិនដឹងថាម៉េចទេឲ្យវិជ័យជន់ទៅធ្វើមានមានដូចខ្ញុំថាអញ្ចឹងមានកាប់សម្ដាប់គ្នាប៉ុណ្ណឹងបាទអរគុណច្រើនបងយេស៊ូអំបាទយេស៊ូផងអំមិនដែររឿងនៃសាទខុសច្បាប់ហ្នឹងឥឡូវក៏គិតក៏ក្រែងខ្លាំងខ្លាជាងមុនទៀតបងក៏គិតក៏ក្រែងណាស់បងអើយឥឡូវនេះគាត់ណាស់ដាក់ហ្មងគៀមខាងក៏វាមកអោសដាច់ហ្មងខ្ញុំព្រិចទីដែរចុះឮថាឥឡូវហ្នឹងម៉ូតនៃសាទទាំងព្រឹកទាំងថ្ងៃទៀតឥឡូវហ្នឹងថ្ងៃថ្ងៃថ្ងៃមុនហ្នឹងវាមកទាំងថ្ងៃហ្មងបាទឥឡូវមកទាំងថ្ងៃពួកយើងទៅចាប់យកមកឥឡូវហ្នឹងយកមកដិតវាឥឡូវវារឹតសាហាវជាងមុនទៀតបងអើយដល់ទៅពេលសាហាវជាងមុនអញ្ចឹងអ៊ំតោះអ៊ំយល់មិនដែរខ្ញុំយំសំណពោថាឲ្យគិតថាឲ្យយើងរត់អំណាចនឹងជួយឲ្យប្របាត់ឲ្យបាត់ហ្មងទៅបាទបើសិនជាបញ្ហាចំពោះមុខនេះយើងឃើញថាអាញាធោទាំងពីរហ្នឹងខាងជលផលខណ្ឌបន្ទោទៅខាងអាញាធោខណ្ឌអាញាធោខណ្ឌបន្ទោខាងជលផលខណ្ឌហើយប្រជាប្រដ្ឋនៅនេះចំពោះអ៊ំតោះពេលដែលឮដំណឹងហ្នឹងអ៊ំគិតមិនដែរឥឡូវដូចអស់វាអស់សមត្ថភាពចង់លែងមកនិយាយកើតហើយវាប្រាប់ទៅគាត់គាត់អត់មានជួយដោះស្រាយអញ្ចឹងបងអូននៅមានជំនឿនៅមានសង្ឃឹមលើពូគាត់ទៀតទេឥឡូវខ្ញុំដូចថាជំនឿហ្នឹងដូចចង់អស់ហើយបើគាត់អត់មានគិតគូជួយមកធ្វើធ្វើការនៅក្នុងនេះអត់បានសោះអញ្ចឹងបងអូនអរគុណច្រើនអ៊ំយេស៊ូបាទបាទពូការលើកឡើងរបស់ប្រជាពលរដ្ឋពីររូបខាងលើថាអាញាធោក៏អត់មានដំណោះស្រាយហើយឥឡូវពូគាត់ក៏អត់សង្ឃឹមទៀតចុះពូផ្ទាល់នៅមានសង្ឃឹមលើអាញាធោតទៅទៀតទេខ្ញុំនៅមានសង្ឃឹមតាមចំណុចទៀតទេអូននៅសង្ឃឹមលឺសោបងប្អូនខាងថាគុំគេថាពេលដែលរត់ច្បាប់ហើយប្រហែលជាអាចបក្រាបបានបាទតែខ្ញុំសង្ឃឹមក្នុងចិត្តហ្នឹងសង្ឃឹមថានៅក្នុង 80% ឡើយទេមិនទាន់ដល់ 100% ទេព្រោះហេងសួយសញ្ញាច្បាប់បានបើជនល្មើសវាអត់ចេះខ្លាចណាអញ្ចឹងវានៅតែប្រព្រឹត្តអញ្ចឹងសំខាន់បំផុតលុះត្រាតែរត់អំណាចហ្នឹងជលផលខណ្ឌជលផលរដ្ឋនីនឹងដែលជាប់ពាក់ព័ន្ធដែលមានសមត្ថកិច្ចបង្ក្រាបជនល្មើសហ្នឹងតរសហការនេះធ្វើម៉េចឲ្យតឹងតែងហ្មងកុំឲ្យច្បាប់ហ្នឹងចាញ់ជនល្មើសរាល់ថ្ងៃច្បាប់ហាក់បីដូចជាចាញ់ជនល្មើសបាទហើយជនល្មើសវាវ៉ាប់ឡើងក្បិតបថៅដល់យើងមានកំភ្លើងយើងអត់ហ៊ានធ្វើអីវាបាទចំពោះពូផ្ទាល់ដឹងទេថាតើនៅខាងក្រោយអ្នកនេសាទខុសច្បាប់ហ្នឹងមានមេខ្លោងធំធំដែរទេបាទពូគាត់ដូចក៏អើតក៏តោមខ្លាំងរហូតដល់ហ៊ាននេសាទដល់ទាំងកដាលថ្ងៃត្រង់ក៏ហ៊ានមកទៀតនេះខ្ញុំសន្តានផងចិត្តទេណាប្រហែលជាអាចមានបានថាអញ្ចឹងកន្លងមកពីបង្កើតសហគមន៍ដំបងមកបងប្អូនសហគមន៍ហ្នឹងតា4 5នាក់ឯងជួបមកវងពីរវងហៅឡើងគុកមកតាមស្រួលមកដល់ក្រោយមកតាំងពីជលផលអីគេចោះមកជួបចោះធ្វើការជាមួយគ្នាមកពួកអូនលែងខ្លាចសហគមន៍ហើយសហគមន៍បងប្អូនសហគមន៍ប្រមាណនាក់ហ្នឹងជលផលលែងអានឹងជលមឺហ្នឹងលែងខ្លាចមកបាទតែបើនៅខ្លាចនៅខ្លាចជលផលបានចុះមកតា3នាក់ក៏បានដែរគាត់មកអោអូនឯចេញបាទអ៊ំប្រាច់ទៅអស់លេងបាទតែស្អីឡើងស្អីឡើងមកតម្លៃយើងអាចវាយតម្លៃបានថានេះហ្នឹងវាពាក់ព័ន្ធនឹងលុយកាក់ហើយតាមើលអានេះខ្ញុំសន្ឋាននេះណាយើងអត់ទាន់មានភ័ស្តុតាងទេតែបើខ្ញុំចង់និយាយថាឲ្យប្រក្រាបអ៊ូននេះបានលុះត្រាតែមានអ្នកស្នាហាជាតិបាទបើស្នាហាលុយដាច់ខាតប្រក្រាបអត់បានទេអ៊ូននេះអរគុណច្រើនពូយសួរបងបាទអ្នកសួរបងតើតោងជាមួយនឹងរឿងអ៊ូនហ្នឹងមិនឥឡូវដូចនិយាយទៅយើងវាមិនអាចធ្វើអីវាបែកពីដឹងមូលហេតុដឹងយ៉ាងម៉េចបើនិយាយទៅតាមច្បាប់
គួរតែធ្វើបែកតែដល់ទៅពេលនេះនៅហិតតែហាមណាស់ហិតឡើងណាស់ចាប់យកមកដុតមកអួនហើយឥឡូវកើតបានកាន់ជាច្រើនទៀតអញ្ចឹងបានខ្ញុំថាមកគ្នាបានតិចតួចរលុយអង្ការមកយកមកតិញដល់ពេលឥឡូវជាពាក្យអង្ការមកដាច់អស់អត់លុយបងអង្ការទៀតឮថាពីខាងប្រធានសមាគមគាត់បានទៅប្រជុំជាមួយខាងខណ្ឌខាងអភិបាលខណ្ឌជលផលខណ្ឌដែរហើយគាត់នៅពេលប្រជុំហើយតើលទ្ធផលមកឥឡូវឃើញមិនដែរមានអីជាផលផ្លាយខ្លះទេអត់អត់មានហ្មងមួយនៅតែដែរដែលសហគមទៅប្រជុំនឹងដូចហៅគាត់យកតែស្ដីឲ្យណាអ្វីនិយាយទៅគឺចោទធ្ងន់ថាសហគមនឹងទៅប្តឹងចាំបើប្តឹងមិនខ្មិចបើនៅកន្លែងខណ្ឌអត់មានគ្នាដោះស្រាយឲ្យប្រជាពលរដ្ឋផងប្រជាពលរដ្ឋគ្នារៀងមកតិចទីឲ្យតាមគាត់ថាគាត់អត់មានពាក់ព័ន្ធអីនៅក្នុងបឹងអត់មានបានត្រីហូបអត់មានបានអីហូបទេហើយអត់មានប៉ះពាល់អីជាមួយប្រជាពលរដ្ឋទេប្រជាពលរដ្ឋត្រូវការពារខ្លួនឯងហើយឲ្យខ្ញុំការពារមិនខ្មិចសែពួកខ្ញុំទូកម្នាក់មួយម្នាក់អញ្ចឹងពួកវាសែ3 4 5នាក់ហើយវាមកឲ្យវាយើងគាត់ថាវាគម្រាមយើងកាប់យើងអវ័យយើងហើយឲ្យយើងធ្វើមិនអញ្ចឹងបានថាហេតុផលនេះវាបើនិយាយឲ្យចំចកាត់ធ្ងន់នៅលើខាងជលផលហ្មងព្រោះខ្ញុំអត់សូវស្ដីបន្ទោសខាងអាជ្ញាធរវៃម៉ានេះព្រោះចកាត់ធ្ងន់នៅលើជំនាញជលផលហ្មងហេតុអីហេតុបានជាសង្កត់ទៅលើគាត់អាជ្ញាធរខណ្ឌអត់សូវសង្កត់បាទព្រោះអត់សូវចកាត់ពីពួកគាត់គាត់ទៅហាមាត់សម្ដីគាត់និយាយគឺខណ្ឌគេឲ្យកម្លាំងមកភ្លាមសូមបញ្ជាក់បន្តិចផងដែរថាតំបន់បឹងទំមុខនេះឥឡូវនេះយើងឃើញថាមានប្រជាពលរដ្ឋជាច្រើនមកកំសាន្តហែលទឹកនិងប្រាស្រ័យទីតាំងនេះជាកន្លែងលក់ដូរផងដែរអញ្ចឹងបើសិនជាយើងអាចអភិវឌ្ឍតំបន់នេះក៏ដូចជាកែច្នៃតំបន់នេះទៅជាតំបន់ទេសចរណ៍ហើយគឺមានការនេសាទប្រកបដោយសុវត្ថិភាពជូនពលរដ្ឋនៅក្នុងភូមិក៏ដូចជាសង្កាត់ទាំង5នេះយើងឃើញថាអាចចូលរួមក្នុងការកាត់បន្ថយភាពក្រីក្រដល់ប្រជាពលរដ្ឋខ្មែរកាន់តែច្រើនឡើងច្រើនឡើងដោយសារប្រជាពលរដ្ឋរាប់ម៉ឺននាក់រស់នៅពឹងអាស្រ័យទៅលើតំបន់បឹងទំមុខមួយនេះនិងតំបន់នេះអាចខ្លាយទៅជាបន្តិចចោតាមគម្រោងរបស់ប្រធានសហគមន៍នៅក្នុងតំបន់បឹងទំមុខនេះអាចនឹងអភិវឌ្ឍតំបន់នេះទៅជាតំបន់ទេសចរផងដែរដូច្នេះហើយសង្គមពោពីប្រជាពលរដ្ឋដែលជាប្រជានេសាទនៅក្នុងភូមិនៅក្នុងតំបន់នេះផ្ទាល់តែម្ដងក៏សង្គមពោឲ្យលោកអភិបាលខណ្ឌព្រិចភ្នៅសូមជួយទៅដល់ពួកគាត់ផងហើយសូមចាត់កម្លាំងសហការជាមួយនឹងកម្លាំងជំនាញជលផលដើម្បីចូលរួមក្នុងការទប់ស្កាត់នៅបទល្មើសនេសាទនេះផងដែរខ្ញុំបាទភវីរួមជាមួយលោកសោយសុធាសូមបញ្ចប់សេចក្តីថ្លែងការណ៍ត្រឹមតែប៉ុណ្ណេះបាទទាំងនេះគឺជាបាតុភិបឬក៏ជាកង្វល់របស់ពលរដ្ឋលើកឡើងច្រើនលើច្រើនសារមកហើយប៉ុន្តែអាជ្ញាធរហាក់បីដូចជារុញច្រានដាក់គ្នាការរុញច្រានដាក់គ្នាកាត់ឡើងជាហូរហែហើយបញ្ហាទាំងនោះគឺខាងអភិបាលខណ្ឌព្រៃភ្នៅរុញច្រានថាខាងលោកអិនឌីដែលជលផលខណ្ឌនេះមិនមានកិច្ចសហការមកបើស្នើសុំឲ្យខាងលោកអិនឌីបញ្ជាក់ថាខាងអភិបាលខណ្ឌនេះមិនបានចូលរួមសហការហើយការពីលើកមុនតាមរយៈលោកមិនពីភក្តីណែនាំពីសាលាក្រុងបានបញ្ជាក់ថាដោយសារតែការប្រាស្រ័យកម្លាំងដើម្បីទ្រុបពិនិត្យរឿងគ្រឿងសង្វឹងហើយនឹងការអនុវត្តច្បាប់ចរាចរណ៍ពេលយប់ដូច្នេះខ្វះកម្លាំងតែប្រជាពលរដ្ឋបានបញ្ជាក់ថាបើសិនជានៅតែបន្តរបៀបនេះត្រីនៅក្នុងបឹងនឹងអស់ហើយបាទអញ្ចឹងអាជ្ញាធរមូលដ្ឋានសូមមេត្តាផងលោកអភិបាលខណ្ឌព្រែកភ្នៅជាពិសេសដោយសារតែប្រជាពលរដ្ឋបានបញ្ជាក់ថាការពីមុនមិនមែននៅក្នុងផ្នែកការគ្រប់គ្រងរបស់អភិបាលខណ្ឌព្រែកភ្នៅគឺលោកសុកសមសុខថ្ងៃនេះគឺអត់មានទេអ្នកដែលចូលនេសាទខុសច្បាប់ហ្នឹងតែតាំងពីការកាត់ចូលក្នុងខណ្ឌហ្នឹងមកគឺថានេសាទមកស្រឡាញ់មិនដឹងជាមកពីណាខ្លះទេហើយប្រជានេសាទមិនគាត់បានបញ្ជាក់ហើយបានឃើញបានស្គាល់មុខអ្នកនេសាទខុសច្បាប់ហ្នឹងច្បាស់ណាស់តាំងពីជលផលសង្កាត់ជលផលខណ្ឌសំបីតែអភិបាលរងខណ្ឌលោកទូចសលីងផ្ទាល់ខ្លួនឯងហ្នឹងក៏គាត់ស្គាល់ដែរ
ថាអ្នកខុសច្បាប់នៅណាគេតើហេតុអ្វីបានជាត្រូវការធ្វើគេហៅថាគេប៉ោះយាមព្រោះថាក្រោយពីយើងផ្សាយហើយប្រធានសហគមន៍នេសាទនឹងត្រូវបានគេកោះហៅទៅប្រជុំប៉ុន្តែក៏ហៅប្រជុំមិនមែនទៅសរសើរឯណាយកទៅស្ដីបន្ទោសថែមទៀតបាទអញ្ចឹងយើងឃើញថាប្រជានេសាទនឹងគាត់ខំប្រឹងដើម្បីទប់ស្កាត់កុំឲ្យមានការនេសាទខុសច្បាប់នៅហ្នឹងផ្ទុយទៅវិញមិនបានការសរសើរតែទទួលបាននូវការស្ដីបន្ទោសតាំងពីជលផលខណ្ឌក៏ដូចជាលោកអភិបាលខណ្ឌព្រែកភ្នៅតែម្ដងអញ្ចឹងវាខុសវាខុសពីអ្វីដែលប្រជានេសាទគាត់ខំប្រឹងចា៎លោកពុវិបតាមនេះខ្ញុំចាំដូចជាសេចក្តីរាយការណ៍នេះការពីលើកមុនដូចជាមានការឆ្លើយដាក់បន្ទុកទៅលើគ្នាទៅវិញទៅមករឿងការយកលុយពីក្រមឈ្មោះទុច្ចរិតចា៎ជនល្មើសបាត់នេសាទនឹងទៀតមែនទេការលើកជាការលើកឡើងពីខាងលោកងិនឌីបានចោទប្រកាន់ទៅលោកពៅតារាថាមានការយកលុយពីខាងអ្នកនេសាទខុសច្បាប់បើសិនជាអ្នកនេសាទខុសច្បាប់មិនផ្ដល់លុយឲ្យគាត់ទេគឺគាត់នឹងរាយការណ៍ទៅកាន់លោកងិនឌីតែរឿងនេះគេថាកាត់ឡើងយូរហើយហើយរឿងនេះបើតាមប្រជានេសាទសហគមន៍នេសាទតែម្ដងគាត់បានប្រាប់ខ្ញុំថារឿងមិនពិតប្រាកដទេប្រសិនបើលោកពៅតារានឹងពិតជាអ្នកដែលទទួលយកលុយពីខាងអ្នកនេសាទខុសច្បាប់មែនមិនសមនឹងធ្វើជាប្រធានរបស់គាត់គាត់នឹងទម្លាក់ឲ្យអ្នកដែលប្រឆាំងមុនគេនោះមិនចាំបាច់ដល់ជលផលខណ្ឌនេះគឺប្រជានេសាទនឹងគឺប្រឆាំងមុនគេបាត់ទៅហើយព្រោះថាអីគាត់ជាប់ឆ្នោតដោយសារតែការបោះឆ្នោតការគ្រប់គ្រងពីប្រជាសហគមន៍នៅទីនោះជាង300គ្រួសារឯណោះមិនតែម្នាក់ពីរនាក់ក្នុងការបោះឆ្នោតនឹងទេឥឡូវនេះយើងទៅស្ដាប់ការលើកឡើងរបស់លោកអភិបាលខណ្ឌព្រែកភ្នៅវិញគឺលោកសុកសម្បត្តិលោកអភិបាលខណ្ឌទេតើជាមួយនឹងរឿងប្រជានេសាទខុសច្បាប់នៅបឹងតាមោកពួកគាត់នៅតែលួតទំថារឿងនេសាទខុសច្បាប់នៅតែបន្តមានលោកអភិបាលលោកនឹងមានចំណាត់ការបែបណាដែរលោកក្នុងនាមអាជ្ញាធរត្រៀមសហការជាមួយជំនាញបើជំនាញគាត់មិនមកខ្ញុំត្រូវដឹងថាតើបាត់ល្មើសជាកម្រិតណាណាបាត់ល្មើសស្អីហ្នឹងវាកើតឡើងដោយសារអីម៉ងអួនឬក៏ស្អីដែរដែលជាបាត់ល្មើសប្រើកលាយ៉ាងម៉េចខ្ញុំណាស់ទៅដឹងបើជំនាញជលផលណាមិនអើពើសោះអានេះខ្ញុំឥឡូវមានប្រជុំច្រើនលើខាងសាហើយណាប្រជុំប៉ុណ្ណឹងប្រជុំទាំងនៅមាត់បឹងទាំងប្រជុំនៅរដ្ឋបាលខណ្ឌទាំងនៅរដ្ឋបាលសង្កាត់បាទប៉ុន្តែឥឡូវខ្ញុំប្រជុំជុំក្រោយក្នុងសប្តាហ៍មុនខ្ញុំទៅព្រះវិហារនេះខ្ញុំបានសុំឲ្យជលផលទី1មជ្ឈបាយបាទមជ្ឈបាយសម្រាប់ប្រក្រាបកថាវាកម្រិតណាទី2សម្រាប់សวัสดิភាពមានអៅពោងយ៉ាងម៉េចអីយ៉ាងម៉េចធ្វើការយប់មិនមែនរឿងលេងសើចទេរឿងនេះបាទក្នុងទឹកអាចមានការស្ដាប់ចប់បបាសកិច្ចគ្នាយ៉ាងម៉េចនេះតើសុំគោលការណ៍ច្បាស់លាស់ណាបើខ្ញុំស្ដាប់ទៅអញ្ចេះអ្នកនៅក្នុងពញាពុននេះមិនចង់ឲ្យអ្នកក្រៅមកនៃសាទបាទចង់វិធីក្នុងដែនសមត្ថកិច្ចដែនបោះខ្លួនទៅជាតំបន់មួយដែលមិនឲ្យគេមកនៃសាទហើយបើនិយាយពីសាយើងថាខ្មែរដូចគ្នាបាទបាទត្រូវតែបានចែកគ្នាក្នុងការនេសាទប៉ុន្តែឲ្យស្របច្បាប់សម្ដេចលុបលោលនេសាទអស់ហើយណាបឹងទន្លេសាបมันឲ្យមានទេណាចុះឥឡូវនេះក្រុមនេះចង់បង្កើតតំបន់មួយដែលมันឲ្យគេចូលបាទនេះខ្ញុំទៅចំណុចនេះខ្ញុំដូចជាមិនគ្រប់ត្រួតទេប៉ុន្តែសូមឲ្យជួលលផលពិនិត្យមើលតើសំណុំពរហ្នឹងយ៉ាងម៉េចគាត់ចង់ណែអ្វីដែលទីតាំងរបស់គាត់មិនអោយអ្នកផ្សេងមុននេសាទបានប៉ុន្តែយើងគិតថាខ្មែរដូចគ្នាមុខរបរបែបនេះមិនអាចថាបឹងទាស់អ្នកនេះអ្នកនោះទេគឺបឹងទាស់រត់បាទនេះគឺជាការដាក់សង្ស័យមួយផ្សេងទៀតពីអភិបាលខណ្ឌមកខណ្ឌវិជាសហគមន៍នេសាទដែលគាត់ចោទថាគាត់សង្ស័យគាត់ថាតើក្រុមនេះកំពុងតែមានគោលបំណងមិនចង់ឲ្យវិជានេសាទខ្មែរផ្សេងទៀតមកនេសាទនៅក្នុងតំបន់បឹងតមោកឬក៏យ៉ាងម៉េចតែលោកអភិបាលខណ្ឌមកចែកថាមកនេសាទដោយស្របច្បាប់ប
តែបើសិនជាស្របច្បាប់គឺខាងវិជានេសាទនេះគាត់ស្វាគមន៍បើសិនជាមកនេសាទដែលខុសច្បាប់គាត់ប្រកាសជាត្រូវការមានចំណាត់ការណាមួយហើយមួយកន្លងមកហ្នឹងគឺថាកាត់ម៉ោងរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋចំពាក់លុយខាងមីក្រូហិរញ្ញវត្ថុខាងធនាគារអត់មានលុយសងគេទេហើយថ្មីថ្មីនេះម្សិលមិញដែលយើងទៅសភាពលរដ្ឋត្រូវម៉ោងរបស់គាត់160ដុល្លារជាងមាន6គាត់ថា6ខ្ញុំនឹង6អីគេដែរគឺកាត់ខុសខ្ទីខ្ទីអស់ឥឡូវធ្វើយ៉ាងម៉េចខាងណាអ្នកកាត់គឺខាងនេសាទខុសច្បាប់ម៉ោងអួនរបស់គាត់ហ្នឹងគឺប៉ះចំម៉ោងអួនរបស់ប្រជាពលរដ្ឋគឺគេកាត់ចោលទាំងអស់អញ្ចឹងលោកអស់ថាខាន់មើលសុំមើលកន្លែងហ្នឹងបាទសុំមើលប្រជាពលរដ្ឋគាត់កំពុងរងទុកអញ្ចឹងហើយការប្រជុំ5លើកទទួលស្គាល់មានការប្រជុំប៉ុន្តែផែនការអនុវត្តវិញនៅឯណាផែនការអនុវត្តនៅឯណាប្រជុំមានប៉ុន្តែការលើកជាការអនុវត្តវិញនៅឯណាវិញអញ្ចឹងប្រជានេសាទគាត់សូមម្ដងហើយម្ដងទៀតថាសូមឲ្យមានចំណាត់ការទៅលើប្រជានេសាទខុសច្បាប់ទាំងអស់នេះនៅពេលដែលប្រជុំតាមប្រធានសហគមន៍ក៏បានលើកឡើងថាសូមបង្កើតឲ្យមានប៉ុស្តិ៍យាមអញ្ចឹងប្រជានេសាទគាត់ឆ្ងល់ថាដឹងថាគេខុសច្បាប់ហេតុអីបានជាដាក់ប៉ុស្តិ៍យាមខុសច្បាប់ចាប់យកទៅប្រមានឬក៏ធ្វើតាមច្បាប់ទៅចាប់បាត់ទៅហើយអញ្ចឹងពជារលើកឡើងថាហេតុអីបានត្រូវការដាក់ប៉ុស្តិ៍យាមបើយើងដឹងថាអ្នកនេះខុសច្បាប់អ្នកនេះខុសច្បាប់ហើយហេតុអីបានត្រូវការប៉ុស្តិ៍យាមទៀតអញ្ចឹងដាក់ប៉ុស្តិ៍យាមក៏នៅតែមានន័យថាហាក់បីដូចជាវាមិនទំនងដំណោះស្រាយមួយនេះនេះតាមអ្វីដែលពជាពរដ្ឋក៏បានលើកឡើងនៅនេះសុខេងចាអញ្ចឹងយើងក៏សង្ឃឹមថាចំពោះបញ្ហានេះបើថាយើងអត់តន់ឡើងទៅដល់ខណ្ឌទៅគឺយើងមានក្តីសង្ឃឹមទៅលើខាងខណ្ឌប៉ុន្តែឥឡូវបើខាងខណ្ឌគាត់បែរជាមានការឆ្លើយតបបែបនឹងដល់ការថាប្រជុំជ្រើសលើកច្រើនសារឬក៏ការដាក់ឲ្យមានប៉ុស្តិ៍យាមប៉ុស្តិ៍ជាដើមអញ្ចឹងហើយយើងក៏មិនដឹងថាតើនីតិវិធីដើម្បីជួយសម្រួលពិសេសគឺកាត់បន្ថយការនេសាទខុសច្បាប់មិនដឹងថាពួកគាត់នឹងអនុវត្តបែបណាទេអើយអ្វីដែលមួយគួរឲ្យគួរក៏ចាប់អារម្មណ៍នៅនេះសុខេងយើងមើលទំនប់ណាទំនប់ដីដែលគេចាក់មកហ្នឹងនៅសល់ប្រវែងប្រហែលជា50ម៉ែត្រទៀតទេហើយបានជាមិនលុបឲ្យចិត្តបើសិនជាលុបឲ្យចិត្តអ្នកនេសាទខុសច្បាប់ចូលអត់បានទី1ទី2បើសិនជាយើងលុបចិត្តទឹកស្អុយដែលមកពីខាងម្ខាងទៀតនៃបឹងហ្នឹងមិនអាចហូរចុះមកកាន់ខាងម្ខាងទៀតរបស់ខាងនេះគឺទឹកល្អអត់មានស្អុយទេណាអញ្ចឹងការពារបានច្រើនណាអញ្ចឹងរឿងទាំងអស់ហ្នឹងគឺនេះទំនប់ដែលលោកសេបានឃើញនេះគឺជាទំនប់មួយការពារទឹកស្អុយហើយទឹកស្អុយហ្នឹងចេញមកពីក្រែងភ្នំពេញនិងចេញមកពីកន្លែងតំបន់មួយផ្សេងទៀតដែលហូរមកក្នុងបឹងហ្នឹងអញ្ចឹងបើយើងមិនធ្វើទំនប់នេះទប់ទឹកទេគឺទឹកស្អុយនឹងហូរចូលដោយងាយបំផុតចូលទៅខាងម្ខាងទៀតអញ្ចឹងត្រីវាអាចស្លាប់ដោយសារតែទឹកស្អុយទឹកលូទាំងអស់ហ្នឹងអញ្ចឹងសូមឲ្យបិទឲ្យចិត្តទៅអញ្ចឹងប្រជាពលរដ្ឋក៏សំណពោឲ្យបិទឲ្យចិត្តទី2មួយទៀតគឺតេតតងទៅនឹងចំណាត់ការនៅពេលដែលជលផលខណ្ឌចុះមកម្ដងគឺប្រជាអ្នកសាខោច្បាប់តែងតែដឹងមុនអត់មកទេឧទាហរណ៍ថាមកយប់នេះចុះមកយប់ហ្នឹងគឺប្រជាអ្នកសាខហ្នឹងគឺអត់ទៅនេសាទឆ្ងល់ហេតុអីបានជាគេដឹងមុនតើមានរនុកក្នុងឬក៏ព័ត៌មានហ្នឹងបែកធ្លាយឬក៏មានអ្នកសើបការខ្ញុំមកដឹងថានេះគឺជាចំណាត់ការរបស់អស់លោកដែលជាអាជ្ញាធរមូលដ្ឋានតើរឿងនឹងសត្វតែជាសញ្ញាសួរចា៎បាទជាសញ្ញាសួរចំណាត់ការយ៉ាងណាអញ្ចឹងលោកអភិបាលខណ្ឌព្រៃភ្នៅក្នុងនាមខ្ញុំជាអ្នកកសែតខ្ញុំអត់ចង់លោកដៃចូលទៅក្នុងសមត្ថកិច្ចរបស់លោកក៏ដូចជាជលវរខណ្ឌដែរអញ្ចឹងខ្ញុំទុកទូនាទីទៅកាន់លោកតែជាចំងល់ពីពលរដ្ឋថាហេតុអ្វីនៅតែមានរឿងកិច្ចហានេសាទខុសច្បាប់ហើយការចោទទៅអនុវត្តម្ដងគឺតែងតែដំណឹងនឹងលេចធ្លាយទៅដល់អ្នកដែលនេសាទខុសច្បាប់នឹងថាតើពេលណានឹងអស់ហើយថាតើប្រជាពលរដ្ឋនឹងទៅរំពឹងទៅដល់អ្នកណាដើម្បីជួយរឿងទាំងអស់នេះបាទចាតើប៉ិតបំណងរបស់ប្រជាពលរដ្ឋនឹងគឺមានតែមួយទេស្រួលស្រួលហើយយើងអាចស្ដាប់ដឹងយើងអាចកាត់នៃយល់បានគឺគ្រាន់តែគាត់មិនចង់ឲ្យមានការនេសាទខុសច្បាប់ដែលខ្លាចក្រែងបារម្ភនោះគឺថា
ទិន្នផលត្រីនៅក្នុងបឹងតមោកនេះគឺនឹងអស់នៅក្នុងថ្ងៃណាមួយចា៎បើសិនជាតកតជាមួយនឹងការនេសាទបែបលក្ខណៈគ្រួសារបែបលក្ខណៈធម្មតាឬក៏ទៅតាមឧបករណ៍ដែលបានច្បាប់បានកំណត់ថាជាឧបករណ៍ស្របច្បាប់នឹងគឺមិនអាចធ្វើទិន្នផលត្រីនេះគឺហិនហោយទេប៉ុន្តែបើនៅតែបន្តអញ្ចឹងទៀតអញ្ចឹងយើងអត់ដឹងទេមានតែរងចាំមើលទៅអស់គ្នាទៀតអញ្ចឹងឥឡូវយើងទៅមើលទស្សនៈនៃការយកឃើញរបស់ពលរដ្ឋបន្តិចសិនជាមួយនឹងព័ត៌មានចា៎មួយនេះតើតាពួកគាត់មានការយល់ឃើញយ៉ាងណាបន្ទាប់ពីបានទស្សនាសេចក្តីនៃការរបស់លោកភូវីដែលបានចុះទៅជួបផ្ទាល់ជាមួយនឹងបជាសហគមន៍នេសាទនៅទីនោះចា៎ស្រីតុគាត់ថាតិចទៀតហិនហោចអស់ហើយហើយចន្ទធូគាត់ថាអ្នកដែលលំបាកគឺបជាពលរដ្ឋក្រីក្រចា៎បាទបញ្ញារងណាបាទមកពីពួកគាត់យកលុយពីពួកខុសច្បាប់ទេដឹងបានជាមិនអើពើបាទប្រហែលជាអញ្ចឹងតែយើងអត់ដឹងថាការពុតយ៉ាងណាព្រោះតាមពជានេសាទហ្នឹងគាត់សង្ស័យដែរវាគ្រាន់តែការសង្ស័យតែប៉ុណ្ណោះទេមិនជាការពុតទេបាទចាយើងក៏មិនហ៊ានអាកថាគាត់ចូលឬក៏មិនចូលដែរចាហើយមីណាគាត់ថាមើលទៅតើតែសម្ដេចស្រែកឲ្យបានពួកគាត់នឹងភ្ញាក់ខ្លួនបាទស្រីមុំអេរឿងនេះដូចជាផ្សាយយូរហើយមិនក៏នៅតែអាញាធរហ្នឹងលោកមិនធ្វើមិនដឹងចឹងមិនដឹងចឹងចាមិនមែនគាត់មិនដឹងទេគាត់ដឹងហើយក៏គាត់បានប្រជុំច្រើនលើកច្រើនសារប៉ុន្តែចំពោះដំណោះស្រាយកលៈជាក់ស្ដែងណាមួយហ្នឹងគឺយកអត់ទៅបានឃើញចាដែលឡាយកាទីគាត់ថាបើពិបាកម្លឹងយ៉ាងហ្នឹងកាត់កន្លែងហ្នឹងទៅឲ្យខណ្ឌសែនសុខវិញទៅបាទចាបាទមែនពូកាពីមុនគឺខណ្ឌសែនសុខគឺថាគាត់អត់មានទេរឿងដែលនេសាទខុសច្បាប់នឹងចូលតែនៅពេលចូលខណ្ឌព្រែកហ្នឹងទៅជាមានរឿងរ៉ាវកាត់ឡើងជាហោហាយតែម្ដងវាជាប្រកគាត់ថាសូមឲ្យវត្តខាងហ្នឹងធ្វើដូចជាអ្វីដែលខាងសែនសុខធ្លាប់ធ្វើពីមុនសូមសួរខ្លីៗបន្តិចលោកភូវីកាលនៅខាងសែនសុខយ៉ាងម៉េចដែរខាងគេមានអ្នកដាល់បាតយាមរាល់ថ្ងៃគាត់យ៉ាងម៉េចបានជាការនៅខាងសែនសុខអត់មានអ្នកលោកនេសាទខុសច្បាប់តាមជាពលរដ្ឋនៅពេលដែលមានវត្តមានអួនខុសច្បាប់ហ្នឹងគាត់រាយការណ៍គឺខាងនោះគេចុះមកភ្លាមហើយក៏មានអ្នកដែលគេទៅយាមកាមគេអីចឹងទៅណាចឹងបានជានោអត់មានអ្នកដែលសាខុសច្បាប់នឹងគឺអត់មានការឡើងនៅក្នុងបឹងតមោកនឹងការឡើងបានទេហើយបើតាមឲ្យដឹងនោះគឺពីជាមនីសាគាត់ថាការនោះគឺនៅក្នុងអាណត្តិរបស់លោកអភិបាលឃុំស្រីមុនដែលគាត់ឡើងមកកាន់តំណែងជាអភិបាលក្រុងភ្នំពេញម្លេះអញ្ចឹងការនោះគឺគាត់គ្រប់គ្រងបានល្អមែនទែនអញ្ចឹងជាមនីសាគាត់អបអរសាទរចំពោះចំណការទាំងអស់នេះចាអរគុណលោកអ្នកសម្រាប់ការចូលរួមនិងការទស្សនាជាមួយនឹងកម្មវិធីរបស់យើងខណៈនេះយើងខ្ញុំទៅពីអ្នកសំពេសម្រាប់បន្តិសិនសាកលវិទ្យាល័យបញ្ញាជាតិមានបណ្ដុះបណ្ដាលថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនិងមានជំនាញសំខាន់ៗដូចជានីតិសាស្ត្រព័ត៌មានវិទ្យាភាសាអង់គ្លេសគ្រប់គ្រងទីផ្សារសេដ្ឋកិច្ចអភិវឌ្ឍន៍ទេសចរណ៍គណនេយ្យនិងហិរញ្ញវត្ថុនិងធនាគារមានសាស្ត្រាចារ្យដែលមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់បណ្ឌិតមានបទពិសោធន៍បង្រៀនយូរឆ្នាំសូមរួមរាល់ឡើងចុះឈ្មោះជួយរៀនចាប់ពីថ្ងៃនេះបងប្អូននិងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសាកលវិទ្យាល័យបញ្ញាជាតិសមត្ថភាពបញ្ញាគុណធម៌
ពេលព្រលឹមក្រោយពីដំណេកគឺជាពេលសំខាន់បំផុតសម្រាប់ផ្ដើមថ្ងៃថ្មីរបស់ខ្ញុំនិងគ្រួសារខ្ញុំដូច្នេះទឹកដែលមានសារៈប្រយោជន៍សម្រាប់សុខភាពគឺជាជម្រើសល្អបំផុតសម្រាប់យើងទាំងអស់គ្នាខ្ញុំសូមណែនាំទឹកពិសាបរិសុទ្ធ Icelandic Glacial ដែលមានសារធាតុរ៉ែខ្ពស់អាកាលីនកម្រិតរហូតដល់ pH 8.4 ដែលមានសារៈប្រយោជន៍ល្អបំផុតសម្រាប់សុខភាពជួយបំបាត់ភាពនឿយហត់បង្កើនអុកស៊ីហ្សែនក្នុងឈាមធ្វើឲ្យឆ្អឹងរឹងមាំជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងជួយពង្រឹងប្រព័ន្ធការពារ Icelandic Glacial ជាជម្រើសល្អបំផុតសម្រាប់ជីវិតមកសើបមៀនដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មក Extra ថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិ